បាទសួស្តីបងប្អូននិងប្រិយមិត្តអរគ្នាបាទស្វាគមន៍កម្មការនៃ Channel Chajanan YouTube តអរគ្នាម្ដងទៀតបាទអូខេថ្ងៃនេះខ្ញុំក៏មាននៅវីដេអូមួយចង់ធ្វើការ share ចែកជូនអ្នកទាំងអស់គ្នាផងដែរណាគឺតាក់ទងពីរបៀបនៃការប្រើប្រាស់លើ YouTube ដោយសេរីសម្រាប់ប្រព័ន្ធ Smartphone បាទសម្រាប់អ៊ីនធឺណិតរបស់ Smartphone ណាបាទខ្ញុំបានធ្វើការស្រាវជ្រាវឃើញថាមានគម្រោងមួយរបស់បាទក្រុមហ៊ុន Smartphone បាទគឺក្រុមហ៊ុន Smartphoneគម្រោងនឹងគឺអាចឲ្យអ្នកទាំងអស់គ្នាធ្វើការលេងអ៊ីនធឺណិតដោយសេរីណាសម្រាប់ YouTube បាទសម្រាប់ YouTube ទៀតណាបាទអញ្ចឹងសេវាកម្មរបស់ Smartphone ហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើការលេង YouTube ដោយសេរីបានដោយគ្រាន់តែចំណាយទឹកប្រាក់បាទចំនួន1ដុល្លារសម្រាប់រយៈពេល7ថ្ងៃដោយសេរីនិងចំនួន3ដុល្លារសម្រាប់រយៈពេល1ខែហើយលេង YouTube ដោយសេរីណាអត់កំណត់ទេអ្នកទាំងអស់គ្នាចង់លេងស្មានណាលេងទៅបាទអូខេណាបាទអូខេអញ្ចឹងគឺខ្ញុំសូមបញ្ជាក់តិចអ្នកទាំងអស់គ្នាណាគឺគម្រោង Smartphone មួយហ្នឹងគឺជាសេវាកម្មហ្នឹងដែលខ្ញុំទើបបានស្រាវជ្រាវឃើញហើយខ្ញុំក៏បានធ្វើការតេស្តដែរគឺខ្ញុំតេស្តទាំងពីរតេស្តទាំងប្រចាំសប្តាហ៍និងប្រចាំខែដែលប្រចាំខែចំណាយ3ដុល្លារមើល YouTube ដែរសេរីហើយប្រចាំសប្តាហ៍ចំណាយ1ដុល្លារមើល YouTube ដែរសេរីដូចគ្នាបាទអូខេអញ្ចឹងកុំឲ្យខាតពេលយូរសូមចូលទៅទស្សនាវីដេអូខ្ញុំបាទបងប្អូនណាបាទប៉ុន្តែមុននឹងចូលទស្សនាសូមជួយធ្វើការ share វីដេអូចំណាប់មួយផងណាដើម្បីជាការចែករំលែកជូនដល់អ្នកផ្សេងទៀតឲ្យគាត់ចេះប្រើប្រាស់ផងព្រមទាំងជួយធ្វើការចុចបាទ subscribe channel ជាមួយផងណានិងចុចរុញសញ្ញាកណ្ដឹងផងដែរអូខេតោះចឹងចាប់ដើមបាទនេះបាទគឺជាគម្រោងមើល YouTube ដោយសេរីបាននេះអ៊ីនធឺណិតចល័តរបស់ក្រុមហ៊ុន Smartphone បាទអញ្ចឹងខ្ញុំបានធ្វើការសរសេរជាភាសាខ្មែរជូនអ្នកទាំងអស់គ្នាហើយងាយស្រួលដល់អ្នកទាំងអស់គ្នាធ្វើការមើលតែម្ដងបាទសិនជាខ្ញុំសរសេរជាភាសាអង់គ្លេសជាជាក់ថាអ្នកទាំងអស់គ្នាពិបាកក្នុងការមើលហើយម្យ៉ាងវិញទៀតសម្រាប់អ្នកដែលគាត់អត់ចេះបាទរត់តែពិបាកមើលទីនបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការមើលទៅពេលមើលហើយអាចធ្វើការស្ដាប់បាទសម្ដែងខ្ញុំនិយាយហ្នឹងហើយប្រកាសជាយល់តាក់តងពីការប្រើប្រាស់គម្រោង YouTube ហ្នឹងបាទដោយសេរីតែម្ដងតោះអូខេចាប់ដើមចឹងគម្រោង YouTube Smartphone ដោយសេរីនេះបាទគឺគម្រោងហ្នឹងគឺអ្នកទាំងអស់គ្នាអាចធ្វើការមើល YouTube ដោយសេរីតែម្ដងបាទមិនថាពីណាទីយប់ក៏ដោយព្រឹកក៏ដោយថ្ងៃក៏ដោយល្ងាចក៏ដោយស្មានាក៏ដោយគឺអ្នកទាំងអស់គ្នាមើលបានដែរណាគឺអត់កំណត់ទីបាទចំណាយ1ដុល្លារមើលបានពេញមួយថ្ងៃពេញតែម្ដងបាទមួយសប្ដាហ៍ពេញតែម្ដងឲ្យតែអ្នកទាំងអស់គ្នាមានពេលមើលបាទអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅមើលទាំងអស់គ្នាបាទចុះសួរថាតើការភ្ជាប់គម្រោងហ្នឹងយើងភ្ជាប់យ៉ាងម៉េចដែរសម្រាប់ប្រចាំសប្ដាហ៍និងប្រចាំខែតោះមើលទាំងអស់គ្នានេះខ្ញុំបានសរសេរជាភាសាខ្មែរហើយបាទអ្នកទាំងអស់គ្នាអាចធ្វើថាអាចធ្វើការមើលទៅមើលជាភាសាខ្មែរហើយស្ដាប់មកការបញ្យល់របស់ខ្ញុំបាទព្រមទាំងមើលអត្ថន័យដែលខ្ញុំនិយាយហ្នឹងទៅអ្នកទាំងអស់គ្នាបច្ចុប្បន្នតែម្ដងតោះចឹងគម្រោងគឺតម្លៃមានប្រចាំសប្តាហ៍និងប្រចាំខែប្រចាំសប្តាហ៍នេះរបស់គ្នាចំណាយ1ដុល្លារនេះខ្ញុំសរសេរវាជា1ដុល្លារហើយបាទនេះនេះហើយមើល YouTube ដោយសេរីអត្តបញ្ញោនបាទចំពោះរបៀបភ្ជាប់គឺអ្នកទាំងអស់គ្នាចុចផ្កាយបាទ133ផ្កាយ62ធុងជុំបញ្ជូនណាផ្ក
កាយ13សំទោសកាយ133ផ្កាយ62ធុងជួបបញ្ជូននឹងជាភ្ជាប់លក្ខណៈប្រចាំសប្តាហ៍អ្នកទាំងអស់គ្នាចំណាយ1ដុល្លារណាអាចមើល YouTube ដោយសេរីពេញមួយសប្តាហ៍ពេញតែម្ដងមិនថាយប់ថ្ងៃល្ងាចឬក៏ព្រឹកទេបាទអ្នកទាំងអស់គ្នាមើលស្មានណាក៏បានដែរបាទអញ្ចឹងអ្នកទាំងអស់គ្នាមើល YouTube ពីណាក៏បានដែរដោយសេរីអត់តែអ្នកទាំងអស់គ្នាមានពេលវេលាមើលហើយទូរស័ព្ទអ្នកទាំងអស់គ្នាមានថ្មគ្រប់គ្រាន់ក្នុងការមើលបាទអញ្ចឹងអត់កំណត់ទេចង់មើលពីណាក៏បានដែរអត់តែអ្នកទាំងអស់គ្នាមានពេលវេលាមើលបាទមិនថាយប់ម៉ោង2ម៉ោង1ម៉ោង3ឬក៏ម៉ោង5ភ្លឺក៏ដោយស្មានណាក៏បានដែរកម្រង YouTube មួយហ្នឹងគឺល្អមែនតើណាសម្រាប់ Smartphone បាទអានេះបើតាមខ្ញុំបានស្រាវជ្រាវឃើញគឺខ្ញុំយកមកបង្ហាញអ្នកទាំងអស់គ្នាតែម្ដងហើយខ្លួនខ្ញុំប្រោបាទខ្លួនខ្ញុំផ្ទាល់ក៏ប្រើនៅកម្រងនោះដូចគ្នាដែរសម្រាប់មើល YouTube បាទគឺចំណាយតែ1ដុល្លារទេជាប្រចាំសប្ដាហ៍មើល YouTube ដោយសេរីមកស្រឡាញ់បាទពេញចិត្តយើងតែម្ដងណាគឺអត់មានកិត្តធរៈវេលាទេបាទហើយសុពលភាពរយៈពេលមួយសប្ដាហ៍ពេញបាទណាអញ្ចឹងបើប្រៀបធៀបជាមួយនឹងការដូរលុយវិញមើលអ្នកទាំងអស់គ្នាដូរលុយគឺខុសគ្នាដាច់បាទអ្នកទាំងអស់គ្នាដូរលុយវិញគឺ1ដុល្លារដូរបាន100ដុល្លារហ្នឹងគឺអ្នកទាំងអស់គ្នាមើលតែមួយផ្លែតែ2ថ្ងៃឬក៏មួយថ្ងៃកន្លងហ្នឹងអត់បានដៃ YouTube ណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមកភ្ជាប់គម្រោងនេះវិញគឺល្អជាងចំណេញច្រើនបាទបាទមួយទុតជាប្រចាំខែគឺអ្នកទាំងអស់គ្នាចំណាយ3ដុល្លារជាប្រចាំខែមើល YouTube ដោយសេរីដូចគ្នាហើយការភ្ជាប់គឺចុចផ្កាយ133ផ្កាយ82ធុងជួបបញ្ជូនណាចុចភ្ជាប់គឺផ្កាយ133ផ្កាយ82ធុងជួបបញ្ជូនចំណាយ3ដុល្លារអ្នកទាំងអស់គ្នាមើលប្រចាំសប្តាហ៍តែម្ដងអញ្ចឹងប្រចាំខែសំទុបប្រចាំខែតែម្ដងណា3ដុល្លារប្រចាំខែអញ្ចឹងប្រចាំខែហ្នឹងអ្នកទាំងអស់គ្នាមើលពីណាក៏បានដែរដូចទៅ1ដុល្លារប្រចាំសប្តាហ៍អញ្ចឹងពីហ្នឹងដូចគ្នាគ្រាន់តែមួយប្រចាំសប្តាហ៍ចំណាយ1ដុល្លារមួយទៀតប្រចាំខែចំណាយ3ដុល្លារបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការរើសគម្រោងពីហ្នឹងទៅយកមួយណាប្រាក៏បានដែរបាទល្អប្រាដូចគ្នាល្បឿនលឿនដូចគ្នាទៀតហើយអ្នកទាំងអស់គ្នាចំណេញច្រើនទៀតបាទគឺមើល YouTube ដោយសេរីមិនថាវីដេអូហ្នឹងយ៉ាងម៉េចកម្រិតវីដេអូហ្នឹង HD ឬក៏ស៊ីមេធំបាទឬក៏បាទត្រូវការចំណាយមេធំស៊ីតប្រាក់ច្រើនអញ្ចឹងគឺអត់កត់ទេបាទដឹងតែមរៀនបាទប្រចាំសប្តាហ៍មើល YouTube ដោយសេរីអត់កំណត់បាទទោះបីជាវីដេអូ YouTube ហ្នឹងកម្រិតវាច្បាស់ HD ដោយឬក៏វីដេអូវាលក្ខណៈថាល្អស៊ីមេច្រើនតែក៏ដោយក៏អត់កំណត់ដែរដឹងតែ1ដុល្លារហ្នឹងចំណាយប្រចាំសប្តាហ៍តែប៉ុណ្ណោះបាទអញ្ចឹងមើលមកពេញចិត្តយើងតែម្ដងចំណាក់3ដុល្លារដូចគ្នាផងដែរបាទណាដូចគ្នាផងដែរបើសម្រាប់ខ្ញុំគឺខ្ញុំយក1ដុល្លារបាទពួកខ្ញុំអត់សូវមានពេលមើលដែរណាបើកាលណាយក3ដុល្លារគឺក៏បានដែរប៉ុន្តែយើងមានពេលមើលច្រើនមើលតើបាទគឺច្រើនខ្ញុំអត់សូវបានមើលទេបាទអញ្ចឹងខ្ញុំឲ្យតែប្អូនមើលឬក៏បាទបងបងគាត់មើលចឹងតែណាអញ្ចឹងល្អដូចគ្នាពីហ្នឹងណាប្រចាំខែក៏ល្អប្រចាំសប្តាហ៍ក៏ល្អអ្នកតោះគ្នាអាចរើសយកមួយណាក៏បានដែរតាមការយករបស់អ្នកតោះគ្នាគ្រាន់ថាអត្តបញ្ញត្តិវាល្អមែនតើបើប្រៀបធៀបជាមួយនឹងការដូរលុយគឺខុសគ្នាដាច់អ្នកតោះគ្នាណាការដូរលុយរបស់ Smartphone 1ដុល្លារដូរបាន100ដុល្លារហ្នឹងអ្នកតោះគ្នាប្រើយ៉ាងច្រើនបាទពីរថ្ងៃមើល YouTube ហ្នឹងពីរថ្ងៃឬក៏មួយថ្ងៃកន្លះអីអស់បានមិនអស់រលីអញ្ចឹងវាខុសគ្នាដាច់មែនតើខុសគ្នាឆ្ងាយអញ្ចឹងមិនសិនយើងអ្នកតោះគ្នាមកភ្ជាប់នៅគម្រោងនេះវិញច
ជឿជាក់ថាអ្នកទាំងអស់គ្នាគឺប្រកបជាពេញចិត្តតែម្ដងបាទហើយអត់សិនមានអ្នកគេដឹងឯកម្រងនឹងបាទព្រោះថាអានេះបាទកំផុនគេលាក់អញ្ចឹងអត់សិនមានអ្នកគេដឹងទេបាទប៉ុន្តែខ្ញុំបានដឹងហើយខ្ញុំស្រាវជ្រាវឃើញខ្ញុំយកមកបង្ហាញអ្នកទាំងអស់គ្នាតែម្ដងអត់ចេះផងដែរបាទបាទយីយើងចេះជួយគ្នាទៅវិញទៅមកអញ្ចឹងទៅណាបាទអូខេអញ្ចឹងបកមកយើងវិញម្ដងទៀតបាទអញ្ចឹងចំណាយ1ដុល្លារប្រចាំសប្ដាហ៍អ្នកទាំងអស់គ្នាមើលអ៊ីនធឺណិតមកសេរីមើល YouTube មកសេរីដោយសេរីចាំមើលមិនមើលទៅបាទឲ្យតែអ្នកទាំងអស់គ្នាមានពេលវេលាមើលបាទអត់កំណត់ម៉ោងទេអត់កំណត់ពេលវេលាទេបាទឲ្យសុខភាពរយៈពេល1សប្ដាហ៍ពេញប្រចាំខែចំណាយ3ដុល្លារមើល YouTube ដូចគ្នាដែរហើយការភ្ជាប់បាទមួយដុល្លារប្រចាំសប្តាហ៍នឹងគឺផ្កាយ133ផ្កាយ62ក្នុងជុំជួនចំណែកប្រចាំខែផ្កាយ133ផ្កាយ82ក្នុងជុំជួនបាទអ្នកនរអាចមើលទៅខ្ញុំសរសេរជាភាសាខ្មែរហើយជាចិត្តថាអ្នកនរអាចមើលបានបុកជាមួយនឹងការពន្យល់របស់ខ្ញុំហ្នឹងអ្នកនរអាចពន្យល់តែម្ដងណាបាទហើយមិនតែប៉ុណ្ណោះអ្នកនរដែលចូលចិត្តមើលនេះបាទចូលចិត្តមើលរឿងភាគថៃបាទចូលចិត្តមើលរឿងភាគថៃរឿងភាគចិនវ៉ាណាជាពិសេសអាគឺបាទស្រីស្រីគាត់ចូលចិត្តមើលរឿងភាគថៃអញ្ចឹងអាចប្រើប្រាស់កម្រងនឹងទៅបាទកម្រងនឹងទៅណាគឺមិត្តហ្វូនមើល YouTube ដោយស្រីបាទកម្រងមើល YouTube ដោយស្រីបាទ3ដុល្លារនឹង5ដុល្លារបាទហើយកម្រងនឹងគឺអឺបាទសិនជាវាអូតូជាប្រចាំសប្តាហ៍តែម្ដងណាបើ1ដុល្លារប្រចាំសប្តាហ៍អូតូបើប្រចាំខែអូតូប្រចាំខែបានអ្នកទាំងអស់គ្នាភ្ជាប់1ដុល្លារប្រចាំសប្តាហ៍ឲ្យទៅផុតមួយសប្តាហ៍ទៅអ្នកទាំងអស់គ្នាមាន1ដុល្លារពេញវានឹងអូតូឲ្យធៀបតែហើយបើប្រចាំខែបើសិនជាអ្នកទាំងអស់គ្នាផុតប្រចាំខែទៅទូរស័ព្ទអ្នកទាំងអស់គ្នាមាន3ដុល្លារវានឹងអូតូ3ដុល្លារនឹងឲ្យតែម្ដងបាទអូតូឲ្យបានថាភ្ជាប់ឲ្យតែម្ដងណាអូខេបាទហើយចំពោះការចុចផ្ដាច់សេវាកម្មពីរហ្នឹងគឺប្រចាំសប្តាហ៍អ្នកទាំងអស់គ្នាគាត់អាចចុចផ្កាយ133ផ្កាយ62ផ្កាយ0ទុំជុំជូនចំណាប្រចាំខែគឺផ្កាយ133ផ្កាយ82ផ្កាយ0ធំជុំជួនបានណាអាហ្នឹងការចុចផ្ដាច់អូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការប្រើបានណាហើយបើអ្នកទាំងអស់គ្នាបាទអាចប្រៀបធៀបទៅដូចខ្ញុំនិយាយអញ្ចឹងការដោលុយគឺខុសគ្នាដាច់ជាមួយនឹងការប្រើកម្រងហ្នឹងបើអ្នកទាំងអស់គ្នាចង់លេង YouTube មើល YouTube ណាចង់មើលបានច្រើនអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការមើលវីដេអូខ្ញុំបានហ្នឹងមើលហើយស្ដាប់ការបញ្យល់របស់ខ្ញុំទៅបាទអ្នកទាំងអស់គ្នានឹងយល់តែម្ដងណាអូខេហើយដូចខ្ញុំជម្រាបជូនអញ្ចឹងមើល YouTube ហ្នឹងអ្នកទាំងអស់គ្នាចង់មើលកម្រិតវីដេអូហ្នឹងច្បាស់មិនក្ដោយ 4K មិនក្ដោយ HD 4K មិនក្ដោយឬក៏សំឡេងច្បាស់មិនក្ដោយបាទក៏វាអត់មានគិតអីបាទអត់មានគិតលុយអីយ៉ាងមិនចាំមិនដែរគឺដឹងតាមើលវីដេអូហ្នឹងទោះបីវីដេអូយ៉ាងមិនក្ដោយកម្រិតវាច្បាស់យ៉ាងមិនក្ដោយក៏វានៅតែអត់ដែនកំណត់ដែរគឺមើលអត់ដែនកំណត់ទូវីដេអូនឹងយ៉ាងម៉េចក៏ដោយកម្រិតវាច្បាស់លាស់យ៉ាងម៉េចក៏ដោយគឺដឹងតើមួយសប្តាហ៍វិញគឺវាផុតកំណត់អញ្ចឹងអ្នកតាអាចមើលតើទូបីវីដេអូនឹងវាស៊ីមេច្រើនក្រាមមិនក៏ដោយក៏ដឹងតើមើលអត់កំណត់ដែរណាបាទគឺមើលតាមចិត្តអស់តែអ្នកតាអ្នកមានពេលវេលាមើលបាទហើយអត់តើទូសាប់អ្នកតាអ្នកមានថ្មពេញអាចមើលបានហើយបាទស្រឡាញ់បាទមើលទូខ្លួនក៏បានដែរណាអូខេអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ធ្វើការចែកជូនអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាពិតជាចូលចិត្តណាអូខេហើយសូមជួយធ្វើការស៊ែវីដេអូចំបាត់ផងណាដើម្បីជាការចែករំលែកជូនដល់អ្នកផ្សេងទៀតហើយសូមជួយធ្វើការចុចបាទ
subscribe ព្រមទាំងចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបាទផងណាបាទខ្ញុំសូមជួយធ្វើការចុច subscribe ផងណាហើយចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបាទទាំងអស់គ្នាបាទតាក់ទងពីគន្លឹះល្អល្អបាទពីបច្ចេកវិទ្យា smartphone ឬក៏បច្ចេកវិទ្យាផ្សេងៗផងដែរណាបើមានចងល់អ្វីអាចធ្វើការ comment ខាងក្រោមជាមួយខ្ញុំបាទណាអរគុណច្រើនចំពោះការទស្សនាបងប្អូនណាបាយបាយ